ខ្ញុំបាទសូមគោរពជំរាបជូនដល់ពុកម៉ែបងប្អូនយាយលោកតាអ៊ំពូមីងទាំងអស់បាទនៅថ្ងៃរសៀលថ្ងៃទី17ខែ12ឆ្នាំ2025បាទរសៀលម៉ោង2ជាងបាទពីព្រឹកមិញអត់សូវមានពុកម៉ែបងប្អូនចូលរួមទេប៉ុន្តែមើលទៅពេលរសៀលនេះបាទគាត់ចូលរួមបានច្រើនបាទនេះអំបុកសាមគ្គីបាទអំបុកសាមគ្គីបាទដែលធ្វើនៅភូមិដងរុងភូមិកោះជុំស្រុកបណ្ឌៀងខេត្តពោធិ៍សាត់បាទមានពុកម៉ែបងប្អូនយើងបាទមកចូលរួមបុកអំបុកបានច្រើនមែនតើបាទខ្ញុំប្រែងជួយបងប្អូនកូនក្មួយនៅស្ទាប់ដល់មកអត់ថាឲ្យបានជ័យជំនះជាសកម្មខាងក្រៅឃើញទេបាទជួយបាទបេះដូងខ្មែរបាទជាតិមានអាសន្នអន់ក្រគាត់ជួយបាទហ្នឹងហើយគាត់មានអីមានអ្វីក្រៅពីជួយជាកម្លាំងកាយកម្លាំងចិត្តបាទទៅដល់បងវរៈជួកងទ័ពបាទនៅជួមុខបាទអញ្ចឹងហើយសូមបងវរៈកងទ័ពជួមុខបាទហ្នឹងហើយគឺទឹកចិត្តប្រជាពលរដ្ឋដែលស្រឡាញ់ជាតិស្រឡាញ់ទឹកដីបាទហើយគាត់គ្មានអ្វីក្រៅពីនៅជួរក្រោយនេះធ្វើជាស្បៀងឬក៏សម្ភារៈដើររៃអង្គាសថវិកាដើម្បីទៅជួយបងវរៈជួរកងទ័ពបាទហើយនឹងបងជនភៀសឹកបាទនេះហើយគឺទឹកចិត្តបាទទឹកចិត្តប្រជាពលរដ្ឋបាទប្រជាពលរដ្ឋមានពីរឃុំគឺប៉ុន្តែធ្វើនៅលើទឹកដីឃុំកោះជុំបាទហើយនឹងមានបងប្អូនរបស់យើងមកពីសង្កាត់ផ្ទះព្រៃបាទគាត់មកចូលរួមបានច្រើនដែរអញ្ចឹងខ្ញុំបាទក៏សូមថ្លែងអំណរអគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់បាទដែលបានមកចូលរួមបាទមកចូលរួមហើយមកជួយបាទមកជួយដាល់អំបុកមកជួយដាល់អំបុកសម្រាប់ទៅធ្វើជូនទៅដល់បងវរៈជនជួកងទ័ពជួមុខហើយនឹងបងពិសឹកបាទដែលមានដែលតំបន់ដែលកំពុងតែក្តៅបាទហើយបាទប្រជាពលរដ្ឋខ្មែរបាទហ្នឹងហើយគឺស្អប់បាទគឺស្អប់ការឈ្លានពានរបស់សៀមខ្លាំងបាទអញ្ចឹងហើយសូមពុកម៉ែបងប្អូនជួយ like ជួយ share ឲ្យដឹងថាឲ្យដល់ឃើញប្រជាពលរដ្ឋសៀមនឹងថាខ្មែរប្រជាពលរដ្ឋខ្មែរមិនបោះបង់គ្នាចោលទេបាទគឺជួមុខមិនបានសម្រាប់មិនបានដេកមិនបានពួនក៏អ្នកក្រោយក៏នៅចាំជួយបាទមិនបានដេកបានពួនដូចគ្នាដែរបាទមានទាំងសិស្សសាលាទាំងអ្នកគ្រូបាទជួយជាថវិកានឹងជានឹងកម្លាំងគេបាទបែកដៃបែកជើងអស់ហើយប៉ុន្តែប៉ុណ្ណឹងមិនមែនជាឧបសគ្គរបស់ប្រជាពលរដ្ឋបាទប្រជាពលរដ្ឋខ្មែរទេបាទខាតដូចអ៊ំបងទាំងអស់ដែលគាត់មកនេះគាត់ថាខានបុក10ឆ្នាំជាងហើយជិត20ឆ្នាំហើយប៉ុន្តែគាត់ថាគាត់នៅតែតស៊ូបាទបែកដៃបែកជើងយ៉ាងណាក៏មិនមែនជាឧបសគ្គរបស់គាត់ទេអញ្ចឹងហើយបាទហើយក៏ខ្ញុំក៏សូមគោរពបាទបំផុសជួយបំផុសបំផុលឲ្យប្រជាពលរដ្ឋរបស់យើងបាទមិនថានៅក្នុងឃុំកោះជុំឬក៏ខេត្តពោធិ៍សាត់ទេនៅខេត្តណាក៏ដូចខេត្តណាបាទសូមឲ្យជួយសហការគ្នាបាទនឹងជួយផ្ដល់កម្លាំងចិត្តដល់បរិយាជួរកងទ័ពបាទហើយមិនបាច់ថាប្រជាពលរដ្ឋនៅជួរក្រោយបោះចោលអ្នកជួរមុខទេអត់ដាច់ខាតបាទបាទហើយសូមឲ្យពួកអាចោសៀមឃើញបាទសូមឲ្យឃើញថាប្រជាពលរដ្ឋខ្មែរគឺអញ្ចឹងហើយតាំងពីផ្ទុះសង្គ្រាមមកអត់ឃើញពួកឈ្លានពានសៀមនឹងជួយដល់កងទ័ពវរៈជួកងទ័ពដូចប្រជាពលរដ្ឋខ្មែររបស់យើងទេបាទបាទនេះអំបុកបាទអំបុកនេះក្រុមការងារបាទក្រុមការងារយុវជនរបស់ខ្ញុំបាទក្រុមការងារគាត់ជួយបាទអរគុណច្រើនមែនតើបេះដូងទឹកចិត្តដែលស្រឡាញ់បាទស្រឡាញ់ប្រទេសស្រឡាញ់ជាតិស្រឡាញ់កងទ័ពរបស់យើងបាទ
bà bát bong bát tê có phúc nhom còn đâu mình có phúc nhom mình đang miên lại na nơi đây chẳng hay miênแต่ข้ามบาดข้ามหนึ่งต่อสู้บาดหนึ่งช่วยเลิกจัดนั่งจีสเบียงบาดmiênจีสเบียงmiênจีซ้ำไปเนี่ยปลาบาดให้นั่งmiên thái bị ca nhomบอมใบthái bị ca เติมมวยในเตี้ยดอลบองได้ก้อนmiênครัวซาเนื้อชัวคร้อยให้ก็ยมบานแต่สู้สกตกวดให้ก็มีจิตทาบิกาเนื่องจิตเบี้ยงหรือมวยกับซ้ำไปเนี่ยปลาบัดให้คอมเพล็กซ์ขยมกอดเวอร์เหมือนไอ้เหมือนกาได้คือนี่คือเชี่ยกำลังซามากี้บ่ไปเชี่ยปลอดบ่ยืงให้คือลุยกะนั่งคือขยมบานหมอกบาดทาบิกาขยมพองนั่งทาบิกาพวกไม้บองโอนอุยลูกตาอมปูมิงให้ตั้งกรมการเงียพองจังให้โบกสรบโชคเนี้ยบ้านช่วยบ้านบรรทอช่วยหล่อโหดบรรทอช่วยหล่อโหดตั้งปีทั้งไงตุกสังเกตน้องมาบ้านคือตึกจัดใบโดงพวกไม้บองโอนคือทมตะเลคลังมันแตนบ้านก้อนมันบ้านเนื้อคายโปติสันมันบ้านเนื้อกันไล่ได้ก็ได้กับพวกบ้านก็ก้อนมีตึกจัดบ้านก็มีตึกจัดก้อนช่วยเจ็ดท่าตะกาบ้านช่วยเจ็ดท่าตะกาดับใบเอาพยาบาลmột bàn chay tinh chỉ sâu tinh chỉ biếng tinh chỉ xăm phải đấy bạn đầm bay vô tập trai chu nè ta đã bong rồi đấy chu con sọp nơi lại nằm bòn cái đá ở bạn đây sừng khơm đạp phúc máy bong ôn tu trang bật tê nâng cào cho lang đầm bay chui bạn đầm bay chui lơ tập chất bong rồi đấy chu con sọp ở tránเอากั้นไปชนะด้วยทางเกียรติบาทขอซูมคลายหย่มนอออกคนบาทพวกไม้บองโอนบ้านให้ปีมาองเตียดขี้บาทนั่งส้มลายมาซาเตียดให้ก็บอกยอมนี่ก็บอกมาพรึกบานไปให้ชี้เจ็ดมาเพย์กับโลเพราะจะบอกปันแต่เธอไม่สู้ใบได้ใบเชิงก็ให้สู้ให้ก็อ่อนช่างก็บานลอยบานไทยไปกาได้พวกไม้บองโอนโจตามยักษ์ขี้บาทประดานี่ขี้บานติ้งบอกมาเบย์ที่เตียดบาทมักเบนั่ง30 กิโลบันไทม์เตียนให้บอกมันดาโย่แบบบอกได้เยอะขยมบาดติงนั่งคือโย่ตะเลียไทม์เตียนดำใบก็ไม่ค่อยบานบอกนี้คือบอกได้ติงซาเมาบานบอกติงติซาเมาcái cắnให้แล้วโย่หมกลิงให้โย่หมกเจาะบานให้กรมการเงี้ยบานอยู่บุชนในศาสนาก็ช่วยเจาะด้วยเนี้ยบานอ้นmẫu này con anh nè na tận đấy chui trọ thế còn chui trọ sao tối chứ này chui bịch sập thế rồi giờ ngày đi miền thấy anh đa dụng bạn phảiให้anh thôi đa dụng nu này ở khơi nhỉ ở ngoài xiêm khơi nhỉ rồi cha men này nè kia nè này nè bạn ở con huông khơi nữa này bạn ở chỗ này ở chỗ xiêm mơ cha phậtปั้นนั่งbà ở cănกับเรื่องเตาเตี้ยนนะbà thì bàก็ส่งรูปนั่งกินเบียร์แต่เมียbàออกเป็นชรา